អន្តរជាតិគ្រងដាក់ផោះតាងដាក់បន្ទុកបន្ថែមពាក់ព័ន្ធនឹងចេតនាសម្រាប់អ្នកតវ៉ាអហិង្សាទៅតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ជាបន្តទៅទៀតនេះខ្ញុំបាទស៊ីបណ្ឌិតសូមជូនព័ត៌មានពិស្ដាមេធាវីអន្តរជាតិគ្រងដាក់ផោះតាងដាក់បន្ទុកបន្ថែមពាក់ព័ន្ធនឹងចេតនាសម្រាប់វងបាតកោអហិង្សាកាលពីចុងឆ្នាំ 2013 ទៅតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ក្រោយពីលោករដ្ឋមន្ត្រីហ៊ុនសែនប្រកាសជាសាធារណៈអំពីចេតនាឧក្រិដ្ឋនេះលោកសង្ឃឹមយ៉ាងមុតមាំថាតុលាការ ICC នឹងចាត់ការក្នុងសំណុំរឿងនេះឲ្យបានឆាប់បានលោកមួងណារ៉េតរាយការណ៍ជុំវិញរឿងនេះមេធាវីអន្តរជាតិនិងជាជនជាតិអង់គ្លេសលោក Richard Rogers អះអាងប្រាប់អាស៊ីសេរីកាលពីថ្ងៃទី20ខែវិច្ឆិកាថាលោកនឹងដាក់ផ្អាកតាមបន្ថែមនៅក្នុងរយៈពេល 2-3 សប្តាហ៍ខាងមុខនេះ លោកអះអាងថាមូលហេតុនៃការដាក់ផ្អាកតាមបន្ថែមនេះគឺដោយសារតែលោកហ៊ុនសែនបង្ហាញចេតនាឧក្រិដ្ឋនៅក្នុងការសម្លាប់រង្គាលទៅលើវងមនុស្សដែលតវ៉ាទៅនឹងលទ្ធផលបោះឆ្នោតជាតិកាលពីឆ្នាំ 2013 លោករីឆាតរ៉ូជើសបញ្ជាក់បន្ថែមថាឯកសារផ្អាកតាមដាក់បន្ទុកបន្ថែមនេះរួមមានសម្ដីលោកហ៊ុនសែននិងករណីរំលាយគណៈបក្សសង្គ្រោះជាតិផងដែរ Hun-Sen's speech is simply just evidence of the intention that they have. តែមានហើយដែលរដ្ឋបាលបន្ថែមទៅមុនទៅលើផ្អាកតាងជាច្រើនផ្សេងទៀតដែលយើងប្រមូលបានដើម្បីគ្រប់គ្រងពីបណ្ដឹងដែលយើងដាក់ទៅតុលាការព្រហ្មទណ្ឌអន្តរជាតិហៅកាត់ថា ICC នេះពេលកន្លងមកនេះបានហើយយើងសង្ឃឹមយ៉ាងមុតមាំថាតុលាការ ICC នឹងពិនិត្យមើលអត្ថិភាពនៃសំណុំរឿងនេះ សារដែលមេធាវីអន្តរជាតិរូបនេះចាត់ទុកថាជាភស្តុតាងសំខាន់បន្ថែមនឹងរឿងងំមួយនៅក្នុងការដាក់បន្ទុកលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះគឺសំដៅទៅលើការថ្លែងនឹងចំពោះមុខកម្មការរោងចក្រកាត់ដេរជិត 5 ពាន់នាក់នៅឯមជ្ឈមណ្ឌលកោះពេជ្រកាលពីថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2017នេះដែលពេលនោះលោកហ៊ុនសែនបង្ហាញចេតនាឧក្រិដ្ឋដោយឥតញញើតនិងឥតលាក់លៀមនៅក្នុងការសម្លាប់វងមនុស្សរាប់សែននាក់ ដែលក្រោកតវ៉ាដោយអហិង្សាប្រឆាំងទៅនឹងភាពមិនប្រក្រតីនៃលទ្ធផលបោះឆ្នោតជាតិកាលពីចុងឆ្នាំ 2013 លោកហ៊ុនសែនអះអាងថាលោកស្ដាយដែលមិនបានសម្លាប់ពលរដ្ឋខ្មែរទាំងនោះឲ្យអស់ព្រោះលោកទៅតែនឹងដឹងអំពីផែនការដែលលោកចោទថាជាគម្រោងផ្ដាច់ព្រាត់ដួលរំលំរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនអះអាងបន្ថែមថាអ្នកដែលលោកមិនបានសម្លាប់ទាំងនោះពិតជាសំណាងណាស់ដែលបាននៅរស់ព្រោះលោកទៅតែនឹងដំណឹងនេះ បើខ្ញុំដឹងរឿងហ្នឹងតាំងពីឆ្នាំ2013នឹងដើមឆ្នាំ2019គឺពួកនេះមកហើយបាទគេកំណត់យកថ្ងៃទី20ខែធ្នូ2013ជាថ្ងៃបាច់ប្រាក់ជំនុំយើងបើខ្ញុំឃើញពីពេលហ្នឹងណាអ្នកតានេះងាប់តាំងពីហ្នឹងពេលនេះជាពេលបន់ខ្នល់ខ្លួនទៀតស្រ័យណាសម្ងាត់ដែលខ្ញុំបានមើលឃើញនេះបើសិនបានមើលឃើញនេះ ថ្ងៃនេះគេប្រកាសនោះប្រមាណម៉ោងក្រោយគឺវ័យសកុបយកមកកាលពីចុងឆ្នាំ2013ពលរដ្ឋខ្មែរដែលគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិរាប់សែននាក់បានចូលរួមធ្វើមហាបាតកម្មអហិង្សាដើម្បីតវ៉ាប្រឆាំងទៅនឹងលទ្ធផលបោះឆ្នោតជាតិដែលពួកគាត់ចោទគណៈបក្សកណ្ដាលអំណាចថាបានលួចបន្លំសញ្ញាឆ្នោតក្បត់ឆន្ទៈពិតប្រាកដរបស់ពួកគាត់ដែលបោះឆ្នោតឲ្យគណៈបក្សប្រឆាំងស្របពេលជាមួយគ្នានេះ នៅពេលនោះដែរកម្មកររោងចក្របានផ្ទុះការតវ៉ានៅលើផ្លូវវែងស្រេងដើម្បីទាមទារដំឡើងប្រាក់ខែ 160 ដុល្លារការតវ៉ាដំឡើងប្រាក់ខែនេះរងការបង្ក្រាបយ៉ាងហិង្សាពីសមត្ថកិច្ចដែលបាញ់សម្លាប់កម្មករយ៉ាងហោចណាស់ស្លាប់អស់ 4 នាក់របួសជាង 20 នាក់និងមានអ្នកនៅបាត់ខ្លួនមិនទាន់រកឃើញនៅឡើយរហូតមកដល់ពេលនេះ លោកហ៊ុនសែនចោទលោកកឹមសុខានិងមន្ត្រីគណៈបកប្រឆាំងថានៅពីក្រោយអំពើហិង្សានៅលើផ្លូវវែងស្រេងនេះ នេះមិនមែនជាលើកទី1ទេដែលលោកហ៊ុនសែនបង្ហាញពីចេតនាឧក្រិដ្ឋនៅក្នុងការសម្លាប់មនុស្សក្រៅច្បាប់មិនតិចជាង3លើកទេដែលលោកហ៊ុនសែនធ្លាប់បានគំរាមឲ្យមនុស្សបកប្រឆាំងត្រៀមមឈូសបើចង់តតាំងប្រឆាំងគាត់កាលពីចុងខែឧសភាឆ្នាំ 2017នេះលោកហ៊ុនសែនក៏ បានថ្លែងដោយមិនញញើតនៅក្នុងការសម្លាប់មនុស្ស100 ទៅ 200 នាក់ដែលលោកអះអាងថាកំទេចចោលដើម្បីការពារសន្តិភាព
លោក Richard Rogers ចាត់ទុកសម្ដីរបស់លោកហ៊ុនសែនថាមិនស័ក្តិសមជាសម្ដីរបស់អ្នកដឹកនាំក្នុងសម័យទំនើបនេះទេលោកថាសម្ដីបែបនេះមិនខុសពីសម្ដីរបស់មេដឹកនាំផ្ដាច់ការនឹងខូខើបំផុតដូចជាលោកសាដាមហ៊ូសេនលោកមូអាម៉ាកាដាហ្វីនិងប៉ុលពតជាដើមលោកបន្ថែមទៀតថាសម្ដីរបស់លោកហ៊ុនសែនដែលបង្ហាញពីចេតនាសម្លាប់អ្នកប្រឆាំងបែបនេះគឺរឹតតែបង្ហាញឲ្យឃើញច្បាស់ថានរណាជាឃាតករពិតប្រាកដដែលបានបញ្ជាឲ្យបាញ់សម្លាប់លោកបណ្ឌិតកែមលីកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016នឹងការសម្លាប់សកម្មជនដតីទៀតដែលសកម្មនៅក្នុងការតវ៉ាប្រឆាំងទៅនឹងអំពើអយុត្តិធម៌សង្គមក្រោមការដឹកនាំរបស់លោកហ៊ុនសែនលោកហ៊ុនសែនក្នុងនាមជាមេដឹកនាំប្រទេសមានចេតនាយ៉ាងពិតប្រាកដក្នុងការសម្លាប់អ្នកទាំងឡាយណាដែលហ៊ានតវ៉ាប្រឆាំងនឹងការដឹកនាំរបស់គាត់ច្បាស់ណាស់គាត់ហ៊ានសម្លាប់មនុស្សប្រមាណអ្នកក៏មិនខ្វល់ដែរឲ្យតែគាត់អាចបន្តការចំណាយបានតទៅមុខទៀតគាត់មិនខ្វល់នឹងការលើកស្ទួយការគោរពសិទ្ធិមនុស្សនេតិរដ្ឋនិងសុខវលភាពរបស់ប្រជាប្រដ្ឋនោះទេគឺគាត់ខ្វល់តែអំពីរឿងធ្វើយ៉ាងម៉េចឲ្យគាត់កាន់អំណាចបានយូរដើម្បីជាប្រយោជន៍បុគ្គលខ្លួនគាត់និងប្រយោជន៍បព្វពួកព្រមទាំងកុសលរបស់គាត់តែប៉ុណ្ណោះសម្ដីរបស់គាត់សបញ្ជាក់យ៉ាងច្បាស់អំពីរឿងនេះអ្នកវិភាគសង្គមនិងនយោបាយហៅការថ្លែងរបស់លោកហ៊ុនសែននេះថាជាបទល្មើសដែលមិនអាចអត់ឱនឲ្យបានទេលោកបណ្ឌិតឡាវម៉ុងហៃយល់ឃើញថាសម្ដីរបស់មេដឹកនាំមួយវាគួរតែមានសេចក្តីថ្លៃថ្នូរនិងមានសីលធម៌ខ្ពស់ជាងនេះលោកចាត់ទុកសម្ដីបែបនេះបង្ហាញនូវភាពខុសខើក្នុងនាមជាមេដឹកនាំដែលជាការមិនត្រឹមត្រូវខុសទាំងសីលធម៌ខុសទាំងវិន័យកងទ័ពខុសនឹងរដ្ឋធម្មនុញ្ញដែលមិនអនុញ្ញាតឲ្យមានទោសប្រហារជីវិតនោះទេមន្ត្រីនាំពាក្យរដ្ឋាភិបាលក៏ដូចជាមន្ត្រីនាំពាក្យគណៈបកប្រជាជនកម្ពុជាសុទ្ធតែធ្លាប់អះអាងដូចគ្នាថាតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC គ្មានយន្តការពិការលើដែនសមត្ថកិច្ចកម្ពុជានោះទេលោកផៃស៊ីផានអះអាងថាអ្វីដែលជាចំណាត់ការរបស់រដ្ឋាភិបាលកម្ពុជាមកលើសម្លេងប្រឆាំងគឺជាកិច្ចការផ្ទៃក្នុងរបស់កម្ពុជានិងមិនអាចឲ្យអន្តរជាតិមកជ្រៀតជ្រែកបានឡើយថ្មីៗនេះទៀតសោតមន្ត្រីនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានសរសេរនៅក្នុងប្រព័ន្ធ Telegram ដោយចំអកឲ្យអ្នកដែលប្តឹងរដ្ឋាភិបាលលោកហ៊ុនសែនទៅតុលាការព្រហ្មទណ្ឌអន្តរជាតិថាធ្វើរឿងគួរឲ្យអស់សំណើចខ្លាំងណាស់ទោះជាយ៉ាងនេះក្តីតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ជាតុលាការអចិន្ត្រៃយ៍អន្តរជាតិដែលមានសមត្ថកិច្ចស៊ើបអង្កេតនិងផ្តន្ទាទោសអ្នកដែលជាប់ចោទពីបទប្រព្រឹត្តឧក្រិដ្ឋកម្មធ្ងន់ធ្ងររួមមានឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិទៀតផ្សំមួយក្នុងបទឧក្រិដ្ឋប្រឆាំងមនុស្សជាតិគឺការធ្វើទុកបុកម្នេញផ្នែកនយោបាយដូចជាការធ្វើបាបបកប្រឆាំងរួមទាំងចេតនាឧក្រិដ្ឋនៅក្នុងការសម្លាប់មនុស្សដែលក្រោកតវ៉ានេះជាដើមខ្ញុំបាទមូនារ៉េតអាស៊ីសេរីរដ្ឋធានី Washingtonបានលោកហ៊ុនសែនគ្រូដឹកនាំក្រុមមន្ត្រីក្រមអាវាតរបស់លោកទៅប្រារព្ធពិធីសាសនាដ៏ធំមួយនៅខាងមុខបរិវេណប្រាសាទអង្គរខេត្តសៀមរាបនៅដើមខែធ្នូខាងមុខនេះការប្រកាសរៀបចំពិធីបុណ្យសាសនាដ៏ប្រញាប់ប្រញាល់នេះធ្វើឡើងក្រោយពេលដែលលោកហ៊ុនសែនបានសម្ិច្ឆានការរំលឹកគណៈបកសង្គ្រោះជាតិនិងបានបង្ហាញការសោកស្ដាយជាសាធារណៈដែលលោកមិនបានសម្លាប់ក្រុមគណៈបកប្រឆាំងដែលមានអ្នកគាំទ្ររាប់លានអ្នកបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកមានិតមានសេចក្តីរាយការណ៍ជុំវិញរឿងនេះអ្នកជំនាញខាងព្រះពុទ្ធសាសនាព្រះដេជគុណបណ្ឌិតហុកសវណ្ណព្រះគ្រូចៅអធិការវត្តខ្មែរនៅប្រទេសកាណាដាមានភារកិច្ចថាសេចក្តីសុខសម្រាប់ប្រទេសកម្ពុជានិងពលរដ្ឋខ្មែរគ្រប់រូបមិនមែនកើតឡើងដោយសារតែការបន់ស្រន់នោះទេក៏ប៉ុន្តែសេចក្តីសុខនិងស្ថិរភាពយូរអង្វែងកើតមានឡើងយ៉ាងពិតប្រាកដតាមរយៈទង្វើល្អដែលមានដឹកនាំជាអ្នកប្រព្រឹត្តព្រះដេជគុណបណ្ឌិតហុកសវណ្ណមានភារកិច្ចបញ្យល់ថាតាមទស្សនៈព្រះពុទ្ធសាសនាការបន់ស្រន់បួងសួងសុំសេចក្តីសុខកើតមានឡើងតែសម្រាប់បុគ្គលទាំងឡាយណាដែលបានប្រព្រឹត្តអំពើល្អតែប៉ុណ្ណោះដោយឡែកសម្រាប់អ្នកទាំងឡាយណាដែលបានប្រព្រឹត្តអំពើអាក្រក់ជាបាបកម្មរួចហើយនោះនឹងមិនអាចគ្រាន់តែបន់ស្រន់សុំសេចក្តីសុខរួចអាចលាងបាបកម្មដែលខ្លួនបានប្រព្រឹត្តរួចហើយបាននោះទេបន់ស្រន់ក៏នៅលាងចង់ទៀតប៉ុន្តែអាចចង់ក៏អាចត្រូវផងអានឹងអាចថាជាកុសលផងនឹងទៅបានសុខបើក៏បន់អត់ធ្វើអីទេអានឹងអត់អត់ជួយបានទេអំពើបាបគឺបាបអំពើបុណ្យគឺបុណ្យការបុណ្យហ្នឹងក៏តាមពុទ្ធសាសនាចេះបើថាយើងធ្វើអំពើល្អហើយយើងសុំសេចក្តីសុខអាហ្នឹងបានគឺថាធ្វើបើធ្វើបាបហើយសុំសុខវិញអត់បានសុខទេព្រោះបាបយើងធ្វើហើយ
សំដីការប្រតិកម្មរបស់ប្រជាជនហុកសវណ្ណទីខាងលើនេះធ្វើឡើងក្រោយពេលដែលលោកហ៊ុនសែនក្រុមនឹងដឹកនាំមន្ត្រីក្រមអាវាតគ្រប់ជាន់ថ្នាក់នៃរដ្ឋាភិបាលរបស់លោកប្រារព្ធពិធីសាសនាដ៏ធំមួយដើម្បីបួងសួងសុំសេចក្តីសុខចម្រុងចម្រើនជូនប្រទេសកម្ពុជាដោយនិមន្តព្រះសង្ឃ 5,000 អង្គរាប់បាត់នៅខាងមុខបរិវេណប្រាសាទអង្គរវត្តនៅរដ្ឋាភិបាលបានសម្រេចបង្កើតក្រុមការងារអន្តរក្រសួងមួយដើម្បីរៀបចំពិធីតាមបែបសាសនាដ៏ធំនេះមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយព្រឹទ្ធសភារដ្ឋសភានិងអធិការកិច្ចអ្នកស្រីម៉ែនសំណនត្រូវបានទីភ្នាក់ងារសារព័ត៌មានកម្ពុជា AKP ស្រង់ប្រសាសន៍កាលពីថ្ងៃទី21ខែវិច្ឆិកានៅពេលចុះពិនិត្យទីតាំងរៀបចំពិធីបួងសួងនេះនៅមុខបរិវេណប្រាសាទអង្គរវត្តថាការរៀបចំពិធីនេះគឺធ្វើឡើងតាមការណែនាំរបស់លោកហ៊ុនសែននិងភរិយារបស់លោកក្នុងគោលបំណងដើម្បីនាំមកនូវសេចក្តីសុខសប្បាយនិងស្ថិរភាពនយោបាយដល់ប្រទេសកម្ពុជានិងប្រជាពលរដ្ឋខ្មែរគ្រប់រូបក្រៅពីនេះអ្នកស្រីថាការរៀបចំពិធីបុណ្យស្រន់នេះក៏ជាការសម្ដែងការដឹងគុណដល់បុព្វបុរសខ្មែរដែលបានបន្សល់ទុកនូវប្រាសាទបុរាណរាប់ពាន់និងកេរដំណែលវប្បធម៌ដល់មនុស្សខ្មែរជំនាន់ក្រោយនេះអ្នកស្រីម៉ែនសំណនបានអំពាវនាវឲ្យថ្នាក់ដឹកនាំមន្ត្រីរាជការនិងប្រជាពលរដ្ឋទាំងអស់ឲ្យចូលរួមអបអរសាទរប្រារព្ធពិធីបុណ្យបួងសួងនេះការប្រកាសរៀបចំពិធីបុណ្យសាសនាដ៏ប្រញាប់ប្រញាល់នេះធ្វើឡើងក្រោយពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសម្រេចផែនការលំហែគណៈបក្សសង្គ្រោះជាតិដែលមានប្រជាជនគាំទ្រជាមួយជំហរប្រទេសហើយដែលត្រូវគេមើលឃើញថាជាការជន់ឈ្លីនិងផ្លន់ឆន្ទៈរបស់ពលរដ្ឋខ្មែរយ៉ាងជាក់ច្បាស់នៅរយៈពេលតែប្រមាណថ្ងៃក្រោយពេលដែលគណៈបក្សសង្គ្រោះជាតិត្រូវបានតឡាការកំពូលសម្រាប់រំលាយចោលដោយបិទផ្លូវតវ៉ាដោយតាមការដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំអល់បង្ហាញថ្លែងក្នុងពិធីសម្ដែងសម្ដាជាមួយគណៈកម្មការនយោជិតប្រមាណ 5,000 នាក់នៅកោះពេជ្រអតីតកម្មាភិបាលខ្មែរក្រហមនិងជាបរិហង្សានិយមរូបនេះបាននិយាយដែលមិនអល់ឯងថាប្រសិនបើលោកបានដឹងជាមុនអំពីផែនការរបស់គណៈបក្សសង្គ្រោះជាតិដែលលោកខ្លួនឯងចោទថាជាការប៉ុនប៉ងព្រួលរំលំរដ្ឋាភិបាលតាមរូបភាពបដិវត្តន៍ពណ៌នោះលោកនឹងបញ្ជាឲ្យក្រុមរបស់លោកសម្រាប់ក្រុមអ្នកប្រឆាំងទាំងអស់នោះចោលតាំងតែពីពេលដែលពួកគេបានដឹកនាំធ្វើបាតកម្មនៅក្រោយការបោះឆ្នោតជាតិឆ្នាំ2013ដែលមានមនុស្សរាប់សែននាក់បានចូលរួមនៅកណ្ដាលក្រុងភ្នំពេញនោះម្ល៉េះលោកហ៊ុនសែនបានបង្ហាញថាលោកទើបតែបានទទួលព័ត៌មានថាក្រុមបកប្រឆាំងបានកំណត់យកថ្ងៃទី29ខែធ្នូឆ្នាំ2013ជាថ្ងៃផ្ដាច់ព្រាត់ព្រោះរំលំរដ្ឋាភិបាលរបស់លោកលោកហ៊ុនសែនថ្លែងក្នុងឋានៈជានាយករដ្ឋមន្ត្រីថាលោកស្ដាយណាស់ដែលលោកមិនបានសម្លាប់អ្នកទាំងនេះបើខ្ញុំដឹងរឿងហ្នឹងតាំងពីហ្នឹងប្រហែលជាដើមចុងឆ្នាំ2013និងដើមឆ្នាំ2014គឺពួកនេះមកហើយមកហើយថ្ងៃមុនថ្ងៃទី16ថ្ងៃទី10អឺថ្ងៃទី15បានខ្ញុំមើលគឺគេកំណត់យកថ្ងៃទី29ខែធ្នូ2013ជាថ្ងៃបាច់ប្រាក់គម្រប់យើងបើខ្ញុំឃើញពីពេលហ្នឹងណាអ្នកតានេះងាប់តាំងពីហ្នឹងពេលនេះជាពេលបន់ខ្លោចពួកហ្នឹងទៀតណាឯងទៅមកទៅមកឃើញឃើញវីដេអូហ្នឹងខ្ញុំទៅមកឃើញគឺគេកំណត់គ្នាឲ្យធ្វើនឹងទូរទស្សន៍ចាក់ឡើងវិញចាក់ទៅគេកំណត់គ្នាអញ្ចឹងបានមានហង្សានៅផ្លូវវិញទេវាមានហង្សាគេកំណត់ថ្ងៃ29ខែធ្នូគឺជាថ្ងៃបាច់ប្រាក់របស់យើងស្រាយអញ្ចឹងស្វាគមន៍មកបាទនេះមិនមែនជាលើកទី1ទេដែលមានដំណំផ្ដាច់ការរុំនេះនិយាយខ្លាំងជាសាធារណៈអួតអាងតែពីរឿងកັບសម្រាប់ពូជសាសន៍ខ្មែរគ្នាឯងនេះដោយមិនចេះខ្មាស់បរទេសនៅចំពោះមុខប្រជាពលរដ្ឋខ្មែរច្រើនរាប់ពាន់នាក់គណៈដែលលោកត្រូវបានគេមើលឃើញថាតែងតែអោនលំទោននៅចំពោះមុខបរទេសជាពិសេសប្រទេសវៀតណាមដែលបាននៅបន្ទប់លោកឲ្យឡើងកាន់អំណាចកាលពីដើមទសវត្សរ៍ទី80កាលពីមុនពេលបោះឆ្នោតឃុំសង្កាត់ខែមិថុនាឆ្នាំ2017កន្លងទៅលោកហ៊ុនសែនក៏ធ្លាប់ថ្លែងសារគម្រាមជាច្រើនលើកច្រើនសារអំពីសង្គ្រាមអំពីរឿងការមឈូសនិងថាលោកសុខចិត្តកំទេចក្រុមប្រឆាំង100ទៅ200នាក់ប្រសិនបើចាំបាច់ដើម្បីការពារសុខសន្តិភាពសម្រាប់ប្រជាជនរាប់លាននាក់ទៅលើណាក៏ដោយដែលនាំទៅដល់ការព្រួយរំលំគឺជាទៅលើដែលត្រូវតែបង្ក្រាបដាច់ខាតតែបងគ្មានការអត់អោនទេដើម្បីជំនាញជីវិតមនុស្សរាប់លាននាក់យើងសុខចិត្តកំចាត់ចោល100 200នាក់ខ្ញុំអោយឡាយស្គាល់សម្ដីទេព្រះដេចគុណបណ្ឌិតហុកសវណ្ណមានភារៈដឹកការបន្តដែលលើកឧទាហរណ៍ជាក់ស្ដែងថាការរំលាយគណៈបក្សសង្គ្រោះជាតិគឺជាឧទាហរណ៍ជាក់ស្ដែងមួយនៃការប្រព្រឹត្តអំពើបាបកម្មដូចគ្នានេះដែរព្រះអង្គមានភារៈដឹកការបញ្ជាក់ថាការដាក់ព្យួរមិនអោយមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិចំនួន118នាក់អាចធ្វើនយោបាយបានក្នុងរយៈពេល5ឆ្នាំនេះក៏ជាអំពើបាបកម្មមួយដែរព្រះអង្គមានភារៈដឹកការបញ្ជាក់បន្ថែមថាតាមរយៈអំពើបាបកម្មទាំងនេះគេមិនអាចគ្រាន់តែបួងសួងសុំសេចក្តីសុខនេះនឹងបានសុខនោះឡើយពលគឺនឹងត្រឡប់ទៅជាមានទុកដដែលពីព្រោះថាព្រះពុទ្ធសាសនាមិនមែនស្ថិតនៅលើតែអំពើបន់ស្រន់នេះទេតែអ្វីៗគឺអាស្រ័យទៅលើអំពើរបស់បុគ្គលដែលជាអ្នកប្រព្រឹត្តម្នាក់ម្នាក់ព្រះអង្គមានភារៈដូចការបញ្ជាក់ថាកាលណាបើបុគ្គលម្នាក់ប្រព្រឹត្តអំពើល្អហើយនោះបើទោះបីជាមិនបានបន់ស្រន់ក៏បានសេចក្តីសុខដែរបើយើងសាងអាក្រក់ទោះបី
សុំបែបមិនឲ្យលះបាបក៏លះបានទេព្រោះយើងធ្វើហើយព្រះដេជគុណហុកសវណ្ណបានផ្ដល់អាវាទទូលមានថាដើម្បីឲ្យប្រទេសកម្ពុជាមានសេចក្តីសុខសន្តិភាពយូរអង្វែងបុគ្គលដែលជាមេដឹកនាំត្រូវលះបង់ឈប់ប្រព្រឹត្តអំពើបាបកម្មដែលខ្លួនបានសាងនាពេលអតីតកាលកន្លងមកនេះជាក់ស្ដែងក្នុងករណីវិបត្តិនយោបាយនៅកម្ពុជានេះតឡាការកំពូលគួរសម្រេចលុបចោលសេចក្តីសម្រេចរបស់ខ្លួនវិញដោយឈប់រំលាយគណៈបក្សសង្គ្រោះជាតិហើយអនុញ្ញាតឲ្យសមាជិកជាន់ខ្ពស់ចំនួន118នាក់នៃគណៈបក្សនេះអាចចូលរួមធ្វើនយោបាយដោយដើមវិញទើបអាចធានាស្ថិរភាពនយោបាយនៅកម្ពុជាជារៀងរហូតបានខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington អាជ្ញាធរសង្គ្រោះជាតិប្រកាសមិនទទួលស្គាល់ការបោះបង្គោលព្រំដែនប្រទេសកម្ពុជាវៀតណាមដោយផ្ដាច់ញាថានឹងសាររើឡើងវិញនៅសន្ធិសញ្ញាព្រំដែនដែលគណៈបកនេះអះអាងថាខុសច្បាប់ក៏ប៉ុន្តែលោកហ៊ុនសែនថាការឯកភាពលើការបោះបង្គោលព្រំដែននេះគឺរឹតចំណងទំនាក់ទំនងល្អរវាងប្រទេសទាំងពីរអាជ្ញាធរសង្គ្រោះជាតិបានតំណាងឲ្យប្រជាពលរដ្ឋខ្មែរកន្លះប្រទេសចាត់ទុកការចុះកិច្ចព្រមព្រៀងគ្នារឿងបោះបង្គោលព្រំដែនរវាងប្រទេសកម្ពុជានិងវៀតណាមដែលបានបោះរួចចំនួន 84% នោះថាជាការចុះហត្ថលេខាកាត់ទឹកដីខ្មែរឲ្យវៀតណាមដោយស្របច្បាប់នៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី5ខែតុលាពលគឺភ្លាមក្រោយលោកហ៊ុនសែននិងរដ្ឋមន្ត្រីវៀតណាមលោកងួនសួនសុខមានមាត់គ្នារឿងព្រំដែននេះគណៈបក្សសង្គ្រោះជាតិប្រកាសជាអលរិទ្ធមិនទទួលស្គាល់និងមិនអាចទទួលយកបានច្បាស់ថានៃការព្រមព្រៀងគ្នាលើបញ្ហាបោះបង្គោលព្រំដែនដែលធ្វើតាមសន្ធិសញ្ញាព្រំដែនឆ្នាំ1985ដែលគណៈបក្សនេះចាត់ទុកថាជាសន្ធិសញ្ញាខុសច្បាប់នោះការដែលគណៈបក្សសង្គ្រោះជាតិប្រឆាំងដាច់ខាតទៅនឹងការព្រមព្រៀងគ្នារឿងបោះបង្គោលព្រំដែនដែលយកសន្ធិសញ្ញាមានបញ្ហាមកធ្វើជាគោលនោះគឺដោយសារតែសន្ធិសញ្ញាឆ្នាំ1985នោះត្រូវបានធ្វើមកភាពឬក៏ប្រកាសលុបចោលដោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991និងរដ្ឋធម្មនុញ្ញកម្ពុជាឆ្នាំ1993រួចទៅហើយអតិកម្មរបស់គណៈបកប្រឆាំងនេះធ្វើឡើងតបទៅនឹងចំណុចទី3និងទី4នៃសេចក្តីថ្លែងការណ៍រួមដែលមាន23ចំណុចរវាងកម្ពុជានិងវៀតណាមក្នុងឱកាសដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែននៅប្រទេសវៀតណាមកាលពីថ្ងៃទី5ខែតុលាមកក្នុងចំណុចទាំងពីរនេះខាងលោកហ៊ុនសែននិងខាងភាគីវៀតណាមយល់ព្រមចុះហត្ថលេខាលើឯកសារច្បាប់ចំនួន2ទាក់ទងទៅនឹងបញ្ហាព្រំដែនរួមមានសន្ធិសញ្ញាបំពេញបន្ថែមនិងសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985និងសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005រវាងកម្ពុជានិងវៀតណាមនិងទី2ពិធីសារខណ្ឌសីមានិងបោះបង្គោលព្រំដែនគោករវាងកម្ពុជានិងវៀតណាមដែលភាគីទាំងពីរបញ្ជាក់ជាថ្មីនៃការព្រមព្រៀងរួមប្រមាណនេះនឹងទទួលស្គាល់ពីវឌ្ឍនភាពនៃខណ្ឌសីមានឹងការបោះបង្គោលព្រំដែនគោកដែលសម្រេចបានមកដល់បច្ចុប្បន្នប្រមាណ 84% ការចុះកិច្ចព្រមព្រៀងទទួលស្គាល់បញ្ហាព្រំដែនដែលកំពុងកំចរងចម្រាស់នេះត្រូវបានប្រធានក្រុមប្រឹក្សាខ្លាំមើលកម្ពុជាលោកម៉ែនណាតជំទាស់ដែរដោយលើកឡើងថាការព្រមព្រៀងគ្នាក្នុងស្ថានភាពបែបនេះគឺជាគ្រោះថ្នាក់បំផុតសម្រាប់ប្រទេសកម្ពុជាលោកថាមេដឹកនាំនិងអ្នកដែលចូលរួមចុះកិច្ចព្រមព្រៀងដែលធ្វើឲ្យបាត់បង់របស់ខ្លួនបែបនេះគឺជាមិនផុតពីការរងការរងគុណថាជាអ្នកមិនស្មោះត្រង់នឹងជាតិជាមេដឹកនាំក្បត់ជាតិគឺថាគឺមិនខុសទេយើងលោកថាអីដោយសារតែបញ្ហាដែលគាត់ខំការពារវៀតណាមការពារដោយភ្លេចគិតអំពីការកូនចៅគាត់ថ្ងៃក្រោយទៅពីជីវិតថ្ងៃក្រោយទៅបើតើជាការយឺនយឺតទៀតនៅលើប្រទេសខ្លួនឯងតើមានការសិក្សាប៉ុណ្ណាលោកម៉ែនណាតស្នើឲ្យភាគីកម្ពុជាគោរពយន្តការអន្តរជាតិដើម្បីដោះស្រាយបញ្ហាព្រំដែននេះជាជាងសម្រាប់តែភាគីវិវាទដោយគ្មានអាជ្ញាកណ្ដាលឯករាជ្យបែបនេះលោកគ្មានសង្ឃឹមថារបបសក់ថ្ងៃខ្វល់រឿងនោះឡើយគឺមានតែប្រជាពលរដ្ឋខ្មែរដែលជឿជាក់រឿងនេះមិនតតគឺមកតែឲ្យខ្លាំងក្លាតទៅទៀតទៅប៉ុណ្ណោះអង្គីការីមិនទាន់អាចសំការបំភ្លឺជាមួយរឿងនេះពីខាងមន្ត្រីនាំពាក្យរបស់លោកហ៊ុនសែនបានដល់ឲ្យទេក៏ប៉ុន្តែលោកហ៊ុនសែនសរសេរនៅក្នុងទំព័រ Facebook របស់លោកក្រោយចុះហត្ថលេខារួចថាកិច្ចព្រមព្រៀងទទួលស្គាល់ការបោះបង្គោលព្រំដែននេះគឺជាផ្នែកមួយនៃការប្រឹងប្រែងខ្សែព្រំដែននៃប្រទេសទាំងពីរឲ្យទៅជាព្រំដែនសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងការអភិវឌ្ឍជាងនេះទៅទៀតភាគីទាំងពីរបានឯកភាពដែរថានឹងបញ្ចប់ការបោះបង្គោលព្រំដែនដែលមានសេសសល់ 76% ទៀតនេះឲ្យបានចប់សព្វគ្រប់នៅពេលឆាប់ៗខាងមុខបញ្ហាព្រំដែនរវាងកម្ពុជានិងវៀតណាមនេះគឺជារឿងដ៏រសើបនិងក្បួនចម្រាស់មួយរបបលហ៊ុនសែនតែងតែបង្ក្រាបអ្នកទាំងឡាយណាដែលហ៊ានរិះគន់ឬក៏ប្រឆាំងនឹងរបបនេះពាក់ព័ន្ធនឹងបញ្ហាព្រំដែននេះដែរ
មន្ត្រីអង្គការសង្គមស៊ីវិលជាច្រើនដែលជឿឆ្អែតរឿងព្រំដែននេះត្រូវជាប់គុកឬក៏រងការចាប់ប្រកាន់តាមផ្លូវតុលាការពីអាជ្ញាធររបស់លោកហ៊ុនសែនមន្ត្រីបកប្រឆាំងរួមទាំងតំណាងរាជធានីដូចជាលោកហុងសុហួរនិងលោកអ៊ុំសំអានសុទ្ធតែជាប់គុករាប់ឆ្នាំដោយសារតែបញ្ហាព្រំដែននេះគំថាឡៃរៀងសម័យសូម្បីតែអង្គព្រះមហាក្សត្រក៏លោកហ៊ុនសែនធ្លាប់គម្រាមឲ្យចុះប្រហល់លេខានៅសន្ធិសញ្ញាព្រំដែនដ៏ជំរំច្បាស់នេះដែរលោកហ៊ុនសែនដែលតែងតែអួតថាលោកគោរពនិងបង្ហើយតាមព្រះមហាក្សត្រនិងផ្ដួលផ្ដាច់ការពាររបបប្រជានិយមយ៉ាងណាក៏ដោយលោកថែមទាំងហ៊ានគម្រាមរំលាយរបបប្រជានិយមទៅទៀតបើព្រះមហាក្សត្រខ្មែរមិនព្រមតាមគាត់មិនដល់រងការស៊ើបអង្កេតឬក៏ចាត់ការពីសំណាក់អាជ្ញាធរនៅតុលាការនៃរបបក្រុងភ្នំពេញជុំវិញសារធ្ងន់ធ្ងរលើអង្គព្រះមហាក្សត្រនេះទេក៏ប៉ុន្តែអ្នកដកីដែលហ៊ាននិយាយប៉ះពាល់ដល់អង្គព្រះមហាក្សត្រគំថាដល់ប្រមានរំលាយរបស់ប្រជាជនសូម្បីតែការរិះគន់ព្រះមហាក្សត្របច្ចុប្បន្នត្រឹមថាព្រះអង្គមិនសូវមានឥទ្ធិពលនៅក្នុងការដោះស្រាយបញ្ហានយោបាយខ្មែរដោយព្រះបិតាព្រះអង្គដែលសោយទីមង្គតទៅហើយនោះក្តីក៏រងការឃ្លាតទុកមុខមនុស្សដូចជាចាប់ដាក់ពន្ធនាគារឬក៏ការប្រកាន់តាមផ្លូវតុលាការជាច្រើនករណីដោយការថាប្រមាថអង្គព្រះមហាក្សត្រជំវិញរឿងព្រំដែននេះដែររដ្ឋធម្មនុញ្ញមាត្រា8ចែងអំពីព្រះរាជទូតនីតិរបស់ព្រះមហាក្សត្រដែលគ្រប់ជាអ្នកធានាបូរណភាពទឹកដីអនុក្រឹត្យមិនក៏អាចសំការបំភ្លឺពីខាងព្រះបរមរាជវាំងជំវិញបញ្ហាព្រំដែននេះបានឡើយទេទោះជាយ៉ាងនេះក្តីគណៈបក្សសង្គ្រោះជាតិប្រកាសថាគណៈបក្សនេះមានសាររើឡើងវិញនៅសន្ធិសញ្ញាព្រំដែននឹងការបោះបង្គោលព្រំដែនកន្លងមកជាមួយនឹងប្រទេសវៀតណាមដើម្បីធានាការពារបូរណភាពទឹកដីកម្ពុជាស្របតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងរដ្ឋធម្មនុញ្ញកម្ពុជាបាននៅនឹងទីនេះត្រីតំណាងរាជគណៈបក្សសង្គ្រោះជាតិដែលត្រូវបានរបបលោកហ៊ុនសែនដកហូតអាសនៈនិងធ្លាប់ជាប់ពន្ធនាគារជាង2ឆ្នាំដោយសារតែការតវ៉ានិងហ៊ានរិះគន់អត់សំចៃមាត់រឿងព្រំដែននេះគឺលោកអ៊ុំសំអានប្រកាសកាន់ទុក7ថ្ងៃចាប់ពីថ្ងៃទី5ខែតុលាដែលលោកកាត់ទុកថាការព្រមព្រៀងគ្នារវាងលោកហ៊ុនសែននិងមេដឹកនាំវៀតណាមនោះគឺធ្វើឲ្យខ្មែរបាត់បង់ទឹកដីជារៀងរហូតដែលលោកប្រដូចការបាត់បង់ទៅនឹងការស្លាប់របស់មនុស្សដែលគ្មានថ្ងៃវិលត្រឡប់វិញសំណើនេះស្នាប់បាត់សម្ភាររបស់ខ្ញុំបាទជាមួយនឹងលោកអ៊ុំសំអានជាមួយនឹងនេះតទៅសូមជម្រាបសួរលោកអ៊ុំសំអានខ្ញុំបានឃើញសាររបស់លោកនៅលើ Facebook ភ្លាមភ្លាមគ្រាន់តែគេចុះកិច្ចព្រមព្រៀងទទួលស្គាល់ការបោះបង្គោលព្រំដែន 89% នឹងភ្លាមលោកបានកាន់ទុកប្រកាសកាន់ទុក7ថ្ងៃហេតុអីលោកដល់កាន់ទុកដូចនេះទៅនេះបាទខ្ញុំយល់ថាតែគាត់និយាយថានេះគឺជាតែកត្តានៃកម្ពុជាក៏ឲ្យយើងយកខុសដាក់ទទួលស្គាល់ការបោះបង្គោលនេះជាផ្លូវតែថាតាមមកទឹកដីខ្មែរជាផ្លូវតែក៏យើងដូច្នេះហើយដែលជាខ្លួនជាមើលពួកខ្លួនដើម្បីកាន់ទុកព្រះការបោះមកទឹកដីខ្មែរក៏ឲ្យទៅវិញហើយយើងឃើញហើយជាក្រៅក្រៅមកលើពេលដែលបោះបង្គោលម្ដងម្ដងគឺប្រជាជាតិរបស់ដែលជាសាធារណរដ្ឋរបស់ការជាដែនតែតែប្រយោគបាត់ដីស្រែចម្ការរបស់គាត់បាត់មកដីស្រែចម្ការរបស់គាត់គឺបាត់ដីខ្មែរហើយនៅតាមព្រំដែនយើងទៅមើលតាមព្រំដែនឃើញថាមានការបាត់មកចាក់ដីទៅលើប្រទេសហ្នឹងគឺបែបលើភូមិសម្បត្តិរបស់យើងវាភូមិទៅស្រែលើភូមិនៅទៅភូមិទីនោះគឺមានបាត់ភូមិទៅនៅភូមិទៅមកថាបាត់ភូមិទៀតហើយជាហោណាព្រំដែនបាត់លោកតាមព្រំដែននោះច្រើនណាស់ដែលតាមបាត់តាមរយៈការបាត់ដីទៅនោះនៅរដូវស្មៅរដូវស្មៅនេះគឺខ្មែរទៅនេះគឺបាត់រហូតដល់ជិត3000ហិកតាឥឡូវវាគឺអាចតាមរយៈការរកទៅដូចនេះការខ្វាយរបៀបរបស់ប្រជាពលរដ្ឋនិងការតវ៉ាកន្លងមករបស់តំណាងរាជការបកប្រឆាំងមិនស្ូវបានលទ្ធផលជាការដោះស្រាយបញ្ហានឹងឃើញតែមានតែចាក់ដាក់គុកមានតែផ្ដំទាតូអីចឹងឥឡូវនៅពេលដែលលោកអ៊ុំសំអានយកវិធីសាស្ត្រនៅក្នុងការកាន់ទុកបែបនេះជឿថានឹងអាចនឹងមានដំណោះស្រាយឬក៏អាចសង្ឃឹមថានឹងបានអ្វីចំណាយដែលលោកអានថាបានបាត់ទៅឲ្យវៀតណាមមកវិញដែររបៀបណាទេបាទតែកាន់ទុករបស់ខ្ញុំនេះគឺ
ការកំពុកមកហើយជាការបាត់បង់ទឹកដីខ្មែរជារហូតប្រសិនបើគ្មានគណៈបកដែលជាអាជីពឬជាគណៈបកសុខជាតិត្រូវបានប្រតិជាតិដើម្បីសារើសុខជាតិរបស់ប្រទេសជាតិផងដែរដើម្បីសារើការបង្កើតកឡមកឡើងវិញទេដើម្បីជាទឹកដីខ្មែរនៅវិញទេនៅបាត់បង់ជារហូតដែលជាជាសំខាន់ទឹកនៅជាសង្គមជាដែលថាខូចរយៈដែលសង្គមដែរតែកន្លែងនេះគឺយើងចូលបង្ហាញទៅដល់ប្រជាប្រដ្ឋខ្មែរថាយើងកាន់ទឹកទៅអស់គ្នាដើម្បីជាការជិះឆ្លាក់មួយហើយជំនួយដែលមានការផ្លាស់ប្ដូរលោកជាទីលានលោកកម្ពុជាដើម្បីឲ្យយើងប្រសិទ្ធភាពមួយដែលមិនប្រកាសជំនួយដែលជាអាជីពដើម្បីដោះស្រាយបញ្ហាប្រកបដោយជំនួយប្រតិបត្តិការជាទីប្រកាសទៅបរិយាកាសជាទីទឹកនៃដំណាក់មកវិញហើយយើងបានឃើញរដ្ឋាភិបាលក្រុមមកនោះគឺយើងតាមទៅគិតថាខ្ញុំនៅប៉ុន1985គឺទៅគិតថាទាំងខែ2005នោះគឺយើងតាមទៅគិតថាប្រមាណ1985ចំណាយយើងក៏គង់ហើយចំណាយនោះយើងដែរមានជាមានដំណើរនៅកម្ពុជាកម្ពុជាហើយមានក៏ឲ្យនៅអង្គការសហជីវិតនេះដើម្បីជារដ្ឋាភិបាលស្រាប់តែពេលចំណាយនោះហើយរដ្ឋាភិបាលលើកបន្តដោយរដ្ឋាភិបាលយើងគិតថាអ៊ីនទិនតែផ្លូវទីបាទហើយនៅយុតានទីកែប្រមកមើលតតានេះទៅទៅលើតាមតាមរដ្ឋបាលអញ្ចឹងទៅជាមួយខ្ញុំនៅគិតជូនទៅពីកន្លែងទៅយ៉ាងណាដើម្បីបានជាយកមកមកប្រើទៅរបស់ទៅយ៉ាងណាយើងយកឲ្យប្រើរបស់ឡើងទៅយ៉ាងណាទៅវិញទៅទេតែការរឿងយ៉ាងមិននៅក្នុងករណីដែលដូចថ្ងៃលោកនាយរដ្ឋមន្ត្រីហ៊ុនសែនហ្នឹងក៏គាត់តំណាងឲ្យថាភិបាលមួយដែលទូជាការបោះឆ្នោតរងការរិះគន់យ៉ាងម៉េចគឺមានបានចុះកិច្ចសន្យាការចុះហត្ថលេខាកិច្ចព្រមព្រៀងហ្នឹងរវាងរដ្ឋាភិបាលមួយនិងរដ្ឋាភិបាលមួយរួចទៅហើយហ្នឹងអញ្ចឹងបាននឹងខាងកតជាបាននៅតាមមានយន្តការអីដែលគេថាអាចថារឿងនឹងកើតបានហើយបានដែលមានរដ្ឋាភិបាលនេះដែលស្នើជាតិដែលគេនិយាយរដ្ឋាភិបាលសព្វថ្ងៃគឺបីនិយាយរដ្ឋបាលឆានគុំនេះនិយាយហើយយើងប្រឹងទៅតឡាការយន្តធម៌អន្តរជាតិទៅអន្តរជាតិទៅអង្គការសន្តិសុខនេះគឺកាលពីរៀងនេះក៏ប៉ុន្តែជាដោះស្រាយទៅដល់ដំណើររដ្ឋាភិបាលទាំងរដ្ឋបានជាដោះស្រាយអញ្ចឹងដើម្បីឲ្យមានការដោះស្រាយជាយន្តការអន្តរជាតិយើងត្រូវតែផ្លាស់ប្ដូររដ្ឋាភិបាលសព្វថ្ងៃនេះហើយតែជំនួសមកវិញដោយរដ្ឋាភិបាលដែលស្នើជាតិដែលដឹកនាំដោយរដ្ឋាភិបាលជាតិដែលយើងលោកអង្គសុភាដើម្បីអនុម័តលុបចោលគុកជាអន្តរជាតិពី2005ដែលយកតាមគុកជាការបោះឆ្នោតបច្ចុប្បន្នហើយយើងលោកសារើការបង្កើតជំនឿយើងឡើងវិញហើយយើងចង់លើកយន្តការបង្កើតជាដើម្បីគ្រប់គ្រងការបង្កើតកំណត់ចំណាយពីវៀតណាមហើយយើងនៅទៅតឡាការពីគរអង្គជាតិលោកក្រុងឡាអេដើម្បីដោះស្រាយបញ្ហាទាំងនេះឡើងវិញជាមួយលោកប្រធានវៀតណាមទាំងនេះហើយជាទៀតបីដែលវាបាត់បង់ទៅវិញបានគ្រប់វាបានហើយរដ្ឋាភិបាលសព្វថ្ងៃនេះគឺរដ្ឋាភិបាលគ្រប់ច្បាប់គ្រប់ច្បាប់បោះឆ្នោតក៏ខ្វាយខ្វាយចឹង2008នេះអមមកការចូលរួមពីគណៈបច្ចេកទេសអញ្ចឹងបោះឆ្នោតមកតែមកទៅទីការចុះបរិការតាមវិស័យ5តែតឡានោះប្រតិទិននេះដែលយើងចង់ចុះបរិការនេះគឺមិនអាចទៅបោកប្រាក់ការបានទៅដោយសារគាត់វាដំណើររដ្ឋាភិបាលគ្រប់ច្បាប់មកទៅយើងទទួលជាមុខភាពនៃការជំរុញការរបស់លោកសាលានៅយុវជនទាំងនេះនៅពេលអនាគតហើយយើងនឹងការរើការបំពេញឡើងវិញនៅពេលដែលក្រុមប្រឹក្សាជាតិដែលដំណងប្រជាអរគុណគុណឆានលោកអ៊ំសមានបានផ្ដល់បទសម្ភាសន៍ជុំវិញបញ្ហាព្រំដែនបាទសូមជម្រាបលាបាទសូមអរគុណលោកមានរិទ្ធបាទសូមជម្រាបលាលោកបាននឹងអាកាសពីទីលោកត្រៃលោកនឹងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលកើតចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិករដូវវស្សានឹងបញ្ចប់ទៅនៅពេលខែ7ខាងមុខនេះហើយរដូវរំហើយនឹងចូលមកបន្តកសិករក៏ត្រូវការផែនការដាំដុះទៅតាមស្ថានភាពអាកាសធាតុនៅរដូវកាលនីមួយៗផងដែរតើកសិករគួរត្រៀមលក្ខណៈយ៉ាងដូចម្តេចខ្លះក្នុងដំណើរការដាំដុះនៅរដូវរំហើយខាងមុខនេះដើម្បីទទួលបានលទ្ធផលល្អនោះសូមគោរពលោកនាងក្រុមតាមស្ដាប់នៅសេចក្ដីរាយការណ៍ពិសាលោកកលការផ្សាយព័ត៌មាននៅពេលបន្តិចទៅនេះបាទសូមអរគុណមកលោកអ្នកស្ដាប់ជាទីមេត្រីសកម្មជនគណបកប្រជាជនមួយចំនួនដែលភៀសខ្លួនរកកន្លែងសុវត្ថិភាពនៅឯប្រទេសថៃអាងថាថ្មីបានមួយរយៈពេលចុងក្រោយនេះអាជ្ញាធររបស់ក្រុងភ្នំពេញចាប់សកម្មជនបកនេះជាបន្តបន្ទាប់ក្តីក៏ពួកគាត់នៅតែប្រកាន់ជំហរអមដំណើរប្រតិភពនៃទីគណៈបកសង្គមជាតិវិញចូលស្រុកវិញនៅពេលខាងមុខដដែលពួកគាត់នៅតែសង្ឃឹមថាមេត្តាគុណនៃវត្តរបស់លោកសំរងស៊ីនឹងអាចធ្វើឲ្យវិបត្តិនយោបាយនៅកម្ពុជាបានប្រសើរឡើងវិញលោកយឹមសំលៀនរីកការជំនុំព័ត៌មាន
សកម្មជនគណបក្សសង្គ្រោះជាតិដែលភៀសខ្លួននៅប្រទេសថៃអះអាងថាការចាប់ខ្លួនសកម្មជនគណបក្សនេះជាបន្តបន្ទាប់ដោយសារតែរបបដឹកនាំសប្តាហ៍ភ័យខ្លាចកម្លាំងមហាជនចូលរួមអមដំណើរលោកសំរងស៊ីច្រើនធ្វើឲ្យរង្គោះរង្គើដល់អំណាចនៅពេលខាងមុខប្រធានយុវជនគណបក្សសង្គ្រោះជាតិរាជធានីភ្នំពេញលោកខុនរឿនតបអាស៊ីសេរីនៅរសៀលថ្ងៃទី5តុលាថាការចាប់ចងសកម្មជនគណបក្សរបស់លោកកន្លងមកគឺជាល្បិចបំភ័យដល់ពលរដ្ឋតែប៉ុណ្ណោះទោះជាយ៉ាងណាលោកបន្ថែមទៀតថាយុទ្ធសាស្ត្រអាតមន់បម្លែងស្វានេះគឺមិនបានជោគជ័យឡើយពីព្រោះពលរដ្ឋភាគច្រើនធ្លាប់ឆ្លងកាត់ការធ្វើទុកបុកម្នេញបែបនេះរួចមកហើយសកម្មជនគណបក្សប្រជាងរូបនេះបញ្ជាក់ថាលោកគ្រូនឹងត្រឡប់ចូលសុខវិញនៅថ្ងៃទី6ខែវិច្ឆិកាខាងមុខដើម្បីទៅរៀបចំសកម្មជនគណបក្សនៅតាមមូលដ្ឋានឲ្យសាមគ្គីជាក្រុមមួយត្រៀមទទួលលោកសំរងស៊ីធ្វើមេតភូមិវត្តនៅថ្ងៃទី9ខែវិច្ឆិកាយើងសិក្សាមួយទីកន្លងមកតែងតែយើងរៀបមុនជាតែស្លង់ចូលជឿដើម្បីទទួលគាត់ខ្លាំងណាខ្លាំងណាកុំឲ្យមានបញ្ហាអីចឹងកើតឡើងព្រោះយើងធ្វើបាតកម្មប្រកចដងហើយមិនដែលមានបញ្ហាទេយើងធ្វើការជីវពន្ធព្រោះយើងមានអាការៈទេតែថាលោកធានគាត់ក៏អាយុច្រើនហ៊ុនតែនក៏អាយុច្រើនអញ្ចឹងការមើលទៅវត្តរបស់គាត់វាអត់មានទេច្រើនហើយគេជាយើងកំពុងតែមានជំនបរទេសនៅពីក្រោយពិសេសយើងនឹងចឹងកំពុងចង់ប្រោកដាក់នៅអាយុនេះរីឯសកម្មជនគណបក្សសង្គ្រោះជាតិដែលកំពុងភៀសខ្លួននៅប្រទេសថៃម្នាក់ទៀតលោកញ៉ាំលៀនខ្លាំងថាមានតែកម្លាំងសាមគ្គីរបស់ពលរដ្ឋទីដែលអាចជួយឲ្យស្ថានភាពនយោបាយសក្តានុពលប្រសើរឡើងវិញបានសកម្មជនគណបក្សប្រជាជនរូបនេះអះអាងទៀតថាលោកនិងសកម្មជនជាច្រើនម្នាក់ទៀតដែលភៀសខ្លួននៅប្រទេសថៃគឺបានព្រមខ្លួនរួចជាស្រេចហើយដើម្បីទៅចូលរួមអមដំណើរលោកសំរងស៊ីបើចូលស្រុកវិញលោកបញ្ជាក់ថាមូលហេតុដែលលោកស្មោះស្ម័គ្រនឹងគណបក្សប្រជាជនដោយសារលោកស្អប់ខ្ពើមរបបដឹកនាំសក្តានុពលដែលបានចាប់ប្រជាពលរដ្ឋដាក់គុកទាំងគ្មានកំហុសដោយចោទប្រកាន់ពួកគាត់ថាជាក្រុមឧទាមក្រៅច្បាប់ហើយបានបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជាចង់បានសង្គមមួយតែគ្នារស់មិនចង់បានសង្គមក្រៅគ្នារស់ទេអ្នកដែលរស់ស្រួលនឹងបានតែតកូលគេទេឬក៏ខ្សែបាក់ពួកគេទេសម្រាប់រាស្ត្រដែលគ្មានខ្នងបង្កាយគ្មានខ្នងអីនឹងតែបីធ្វើសង្គមនៅនឹងក៏គ្មានផងព្រោះខ្ញុំដើរឃើញគ្រប់កន្លែងដែរគ្រាន់តែផ្នែកបងប្អូនកន្លែងណាក៏មានកន្លែងណាក៏មានគឺតែរបបសង្គមនេះតែប្រជារដ្ឋឡើងច្រើនហើយត្រូវតែរកថាចំណ័យប្រជាធិបតេយ្យមួយមួយដែលដល់ពេលច្រើនមែនទេនឹងលែកចាប់ហើយចាប់ឥឡូវនេះវាចំថាអ្នកដែលគ្មានបាក់ពួកនៅក្នុងគ្នាទេទៅយសាឈាមរបស់គេនឹងដល់ថ្ងៃក្រោយវាបាក់ពួកអីណាសាឈាមរបស់គេទៅឈឺចាប់ហើយមកទល់ពេលលោកសំរងស៊ីនៅតែប្រកាសចំហរតទៅកម្ពុជាវិញនៅថ្ងៃទី9ខែវិច្ឆិកាខាងមុខ 3i របស់ក្រុងភ្នំពេញក៏បញ្ជាក់ជាបន្តបន្ទាប់ថាអញ្ញាធិបតេយ្យនឹងចាប់លោកសំរងស៊ីនិងអ្នកហែហមប្រសិនបើហ៊ានចូលកម្ពុជាណែនោះក្នុងពេលជាមួយអញ្ញាធិបតេយ្យរបស់លោកហ៊ុនសែនកំពុងបង្កើនការចាប់ខ្លួនសកម្មជនដែលធ្វើយុទ្ធនាការចូលរួមអមដំណើរលោកសំរងស៊ីវិលចូលស្រុកវិញដោយចាប់ប្រកាន់ពួកគេថារួមគំនិតក្បត់ជាតិអ្នកនាំពាក្យគណបក្សប្រជាជនកម្ពុជាលោកសុបិនសាមមានប្រសាសន៍ថាលោកមិនជឿថាលោកសំរងស៊ីនឹងវិលត្រឡប់មកស្រុកខ្មែរវិញទីដោយសារកន្លងមកប្រធានស្ដីទីគណបក្សប្រជាធិបតេយ្យរូបនេះធ្លាប់ប្រកាសអញ្ចឹងជាច្រើនដងតែលោកមិនបានចូលស្រុកដោយការសន្យានោះទេទោះបីជាយ៉ាងណាក្តីលោកគម្រាមថាពលរដ្ឋដែលទៅអមដំណើរក្រុមគណបក្សប្រជាធិបតេយ្យនោះអាចប្រឈមបញ្ហាផ្លូវច្បាប់ព្រោះលោកសំរងស៊ីជាគណបក្សមានលិខិតចាប់ខ្លួនពីតុលាការអ្នកទីពីរគឺការតបតទៅទៅខាងនេះគឺខ្លួនឯងជាប្រធានស្ដីទីវិឡំតាមានវិឡំតាមត្រូវរៀនរៀនហើយអត់ទីកាច់ស្អាតទីពីរដល់ខាងដឹកការរបស់ក្រសួងការស្ពើជាសាលាការស្ថាបកនិងដឹកការកោវ៉ាទីទីរាល់មិនអាចគ្រប់គ្រងជំនាញតែរៀនដឹកការរបស់ក្រសួងការរៀបចំជាបុគ្គលអមរស្ទីពីសាលាការក្រសួងការដែលមានពាក្យសមាគមការពារសិទ្ធិមនុស្សអាចហុកលោកសង្កែករណាមានប្រសាសន៍ថាការចូលរួមកិច្ចការនយោបាយមិនខុសច្បាប់ឡើយព្រោះជាសិទ្ធិសេរីភាពរបស់ពលរដ្ឋម្នាក់ម្នាក់ដែលចែងនៅក្នុងរដ្ឋធម្មនុញ្ញទោះជាយ៉ាងណាមន្ត្រីអង្គការសង្គមស៊ីវិលរូបនេះនៅតែបន្តទូជឲ្យមានដឹកនាំគណៈបក្សកណ្ដាលអំណាចនិងគណៈបក្សប្រឆាំងក្រោកផ្លូវចរចាត្រូវរឹងគ្នាដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញដើម្បីភាពសុខសាន្តរបស់ពលរដ្ឋដូច្នេះយើងចង់ឃើញការបោះឆ្នោតនេះដោយស្ដាប់ទទួលយកនៅអបសាសពីអង្គការសហជីវជាតិជាពិសេសអ្នកនាយកពិសេសនៃអង្គការសហជីវជាតិដែលលោកស្រីបានលើកឡើងហ្នឹងយើងគួរតែទទួលយកមកព្រោះការកែប្រែឥរិយាបថធ្វើយ៉ាងណាឲ្យមានការចូលមកប្រគល់ប្រជែងផ្នែកនយោបាយដោយសន្តិវិធីដោយសេរីដោយត្រូវតែយុតិធ្ងន់ឡើងវិញដើម្បីស្ដារមុខមាត់នៃប្រទេសយើងនៅលើឆាកអន្តរជាតិដែលកំពុងទទួលរងការរិះគន់យ៉ាងធ្ងន់ធ្ងរនាពេលក្រោយហ្នឹងបាទតែនៅត្រឹមថ្ងៃទី5តុលាមានសកម្មជនគណបក្សប្រជាជាតិចំនួន30នាក់ហើយដែលត្រូវរបបលោកហ៊ុនសែនចាប់ឃុំខ្លួនក្នុងពន្ធនាគារ
ស្រាប់តែសកម្មជនជាច្រើនអ្នកផ្សេងទៀតបានរត់ភៀសខ្លួនរកកន្លែងមានសុវត្ថិភាពដើម្បីគេចចេញពីការតាមយាយីនិងធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធររបស់ក្រុងភ្នំពេញលោកសង្កានករណាយល់ថាការធ្វើទុកបុកម្នេញមកលើមន្ត្រីគណៈបកប្រឆាំងអត្រាស្រាលនេះពុំមែនជាដំណោះស្រាយនយោបាយទេប៉ុន្តែផ្ទុយទៅវិញគឺកាន់តែធ្វើឲ្យពលរដ្ឋដែលគាំទ្រគណៈបកប្រឆាំងចិត្តកន្លះនគរកាន់តែក្តៅក្រហាយហើយស្អប់ខ្ពើមរដ្ឋាភិបាលទៅវិញមន្ត្រីបកប្រឆាំងដែលកំពុងភៀសខ្លួននៅថៃសង្កេតថានៅពេលលោកសំរងស៊ីវិលចូលស្រុកនឹងធ្វើឲ្យវិបត្តិនយោបាយនៅកម្ពុជានឹងមានដំណោះស្រាយពីយោថារបបក្រុមភ្នំពេញប្រហែលមិនមានការព្រួយលោកសំរងស៊ីនោះទេពីព្រោះមានប្រជាពលរដ្ឋចិត្តកន្លះនគរនឹងចូលរួមអមដំណើរលោកហើយប្រសិនបើអាជ្ញាធរចាប់ខ្លួនលោកមែននោះគឺពួកគេនឹងលើកតវ៉ាប្រឆាំងរបបដឹកនាំសាធថ្ងៃហើយថាគុំអន្តរជាតិនឹងដាក់សម្ពាធដល់កម្ពុជាជាពំខានឡើយខ្ញុំយើងសមានអាស៊ីសេរីប្រធានាទីវ៉ាស៊ីនតោននឹងជាទីមេត្រីជាបន្តទៅទីនេះខ្ញុំបាទមុងណារ៉េតសូមជូនព័ត៌មានបន្តបានគូជាប្រកាសមិនទទួលស្គាល់ការបោះបង្គោលព្រំដែនប្រទេសកម្ពុជាវៀតណាមដោយប្រាជ្ញាថានឹងការរើឡើងវិញនៃសន្ធិសញ្ញាព្រំដែនដែលគណៈបកនេះអះអាងថាខុសច្បាប់ក៏ប៉ុន្តែលោកហ៊ុនសែនថាការឯកភាពលើការបោះបង្គោលព្រំដែននេះគឺរឹតចំណងទំនាក់ទំនងល្អរវាងប្រទេសទាំងពីរកម្ពុជាវៀតណាមនៅកញ្ញាណាកាពីមិត្តឯងការសន្យាទៅនឹងមកនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះគឺតែប៉ុណ្ណឹងយើងខ្ញុំសូម